ល់ពិធីការនីដ៏ប៉ិនប្រសប់ដែលបានចូលរួមសម្រាប់សម្រួលនៅក្នុងកម្មវិធីនេះហើយក៏សូមគោរពជម្រាបសួរផងដែរទៅកាន់លោកគ្រូអ្នកគ្រូទាំងអស់ដែលជាថ្នាក់ដឹកនាំនិងជាដៃគូដ៏ល្អរបស់ក្រុមហ៊ុនវ៉ុលថិនតើតើនឹងសំណួរអ្នកគ្រូបានចាប់សួរថាតើខ្ញីខ្មៅមានអ្វីពិសេសសំណួរនេះវាពិតជាល្អប្រពំផុនតើខ្ញុំបាននឹងព្យាយាមឆ្លើយតបខ្លីខ្លឹមហើយមានន័យបំផុនបើយើងនិយាយអំពីខ្ញីខ្មៅមួយមុខមួយមុខគឺយើងអាចប្រៀបបានដូចថាវាជារបស់មួយថ្មីរបស់កំភើញមួយថ្មីដែលវាទៅតែចាប់ផ្ដើមផុសឡើងប៉ុន្តែវាមានអត្ថប្រយោជន៍មិនខុសគ្នាទៅនឹងទឹកនោះទេបើយើងប្រៀបធៀបថាវាជាទឹកមួយមុខបើយើងគិតថាទឹកវាមានអត្ថប្រយោជន៍បែបណារហូតដល់គេនិយាយបានថាទឹកគឺជាប្រភពនៃជីវិតអញ្ចឹងទឹកមួយមុខដែលគេអាចយកទៅឆ្នៃធ្វើអ្វីក៏បានតែវានៅតែបម្រើដល់ផលប្រយោជន៍មនុស្សក៏ដូចជាសត្វនិងរុក្ខជាតិផ្សេងផ្សេងទៅទៀតអានេះយើងនិយាយអំពីទឹកដូចថាទឹកយើងអាចធ្វើទៅជាសម្លការីក៏បានសម្លស៊ុបក៏បានឬក៏អាចយកមកដាំបាយក៏បានស្រោចទៅលើដំណាំក៏បានអានេះជាទឹកក៏ប៉ុន្តែខ្ញីខ្មៅរបស់យើងគឺប្រៀបបានដូចទៅនឹងទឹកដូច្នោះដែរវាជារបកកំភើញមួយថ្មីសម្រាប់ពិភពលោកទាំងមូលហើយវានេះទៀតសោតវាអាចធ្វើកែច្នៃឲ្យខ្លាយទៅជារបស់មួយដ៏មានតម្លៃទៅតាមលក្ខណៈពិសេសរបស់វានៅពេលដែលផ្គូផ្សំជាមួយអ្វីមួយដោយដែលយើងបានឃើញស្រាំទៅហើយនៅក្នុងក្រុមហ៊ុន Volcan របស់យើងយើងអាចយកវាមកធ្វើជាសារធាតុម្សៅត្រៀមលាយជាមួយនឹងទឹកដូចជាវាកាហ្វេហើយវាអាចលាយជាមួយនឹងរបស់មួយផ្សេងទៀតអាចខ្លាយទៅជា liquid ហើយទុកឲ្យវានៅសុទ្ធ 100% ដូចជា VO4 គ្រាប់ជាដើមនេះជាលក្ខណៈពិសេសរបស់ខ្ញីខ្មៅរហូតដល់ក្រុមហ៊ុនមានការវិនិយោគកម្រិតមួយខ្ពស់បើយើងនិយាយអំពីផលប្រយោជន៍របស់វាអាស្រ័យទៅលើលក្ខណៈពិសេសនេះទៅបូកផ្សំជាមួយនឹងអ្វីមួយដូចយើងនិយាយថាឥឡូវទឹកយើងមានទឹកតែយើងចង់ឲ្យវាខ្លាយទៅជារបស់មួយដ៏ល្អយើងអាចឆ្នៃវាទៅជាឧទាហរណ៍ថាបើយើងចង់ឲ្យទឹកក្រូចមួយនោះរសជាតិឆ្ងាញ់ក៏ត្រូវការទឹកហើយបើចង់ឲ្យវាខ្លាយទៅជាសម្លដ៏មានរសជាតិក៏ត្រូវការទឹកនឹងដើម្បីទៅបំពេញនៅចន្លោះនោះអញ្ចឹងខ្ញុំសូមសង្ខេបយ៉ាងខ្លីថាខ្ញីខ្មៅវាជារុក្ខជាតិថ្មីម្យ៉ាងដែលវាទៅតែនឹងរកឃើញហើយអ្នកវិទ្យាសាស្ត្របានស្រាវជ្រាវម្ដងហើយម្ដងទៀតមិនមែនតែមួយប្រទេសឬក៏មួយជនជាតិទេរហូតដល់គេរកឃើញថាវាមានសារធាតុសកម្មដូចដែលខ្ញុំបានលើកឡើងថាសារធាតុសកម្មពីរមុខមាននៅក្នុងខ្ញីខ្មៅក្នុងពេលតែមួយដែលសារធាតុទាំងពីរនេះវាមិនអាចនៅជាមួយគ្នាឡើយនៅរុក្ខជាតិដទៃផ្សេងផ្សេងទៀតវាអាចនៅតែមួយមុខមួយមុខប៉ុណ្ណោះតែលក្ខណៈពិសេសរបស់ខ្ញីខ្មៅគឺវាមានសារធាតុសកម្មនោះគឺនៅក្នុងពេលតែមួយនេះជាខ្ញីខ្មៅហើយបើយើងនិយាយអំពីប្រវត្តិខ្ញីខ្មៅនេះគឺមានតាំងពីយូរលង់ណាស់មកហើយរហូតដល់និយាយបានថាមុន1000ឆ្នាំឯណោះហើយគេប្រើប្រាស់វាជាឱសថបុរាណរហូតដល់អ្នកដែលកំពុងតែខ្សោយកម្លាំងក៏វាបានធ្វើឲ្យបុគ្គលនោះគឺបំផន់នៅធម្មពលអ្នកដែលគេហៅថារាងកាយទ្រុឌទ្រោមចាស់ខ្សោយហ្នឹងគឺវាជួយបំពេញបំផន់វាជាភេសជ្ជៈជំនួយដល់កម្លាំងផងដែរអាស្រ័យទៅលើការកែច្នៃនៃទឹកខ្ញីខ្មៅនោះជាដើមអញ្ចឹងបច្ចុប្បន្នបើសិនជាយើងសិក្សាឲ្យមែនតែនទៅវាខុសពីមុនត្រង់ថាបែបបុរាណគេយកមកយ៉ាងម៉េចគេដាំទាំងចឹងតែសម្រាប់បច្ចុប្បន្នក្រុមហ៊ុន Volcan ប្រើតិចណូឡូជីខ្ពស់គឺយើង extract យកតែរបស់ណាដែលពិសេសរបស់ណាដែលសំខាន់របស់ណាដែលចាំបាច់ដើម្បីឆ្លើយតបជាមួយរាងកាយរបស់យើងត្រូវការជាចាំបាច់ដោយមិនបានចំណាយច្រើនហើយមិនចំណាយគេហៅថាផឹកច្រើនប៉ុន្តែប្រសិទ្ធភាពតិចនោះទេយើងសុខចិត្តយកគុណភាពជាចម្បងអញ្ចឹងប្រើចំនួនតិចតែមានគុណភាពខ្ពស់នេះជាការវិនិយោគមួយខ្ពស់រហូតដល់ខ្ញុំបានសូមកោតសរសើរចំពោះប្រមុន Volcan ដែលបានយកចិត្តទុកដាក់និងមានទស្សនវិស័យវែងឆ្ងាយធ្វើឲ្យក្រុមហ៊ុនមួយនេះនឹងអាចដើរឆ្ពោះទៅមុខបានតាមរយៈមានឫសគល់ពិសេសគឺខ្ញីខ្មៅនៅក្នុងក្រុមហ៊ុនសូមអរគុណចា៎សូមអរគុណលោកជាបណ្ឌិតដែលបានធ្វើការបកស្រាយយ៉ាងច្បាស់ច្បាស់ទាក់ទងទៅនឹងគុណប្រយោជន៍ដ៏ល្អរបស់ក្រុមហ៊ុន Volcan របស់យើងគឺរុក្ខអសត់ធម្មជាតិខ្ញីខ្មៅឃើញថាមានបងប្អូនយើងទទួលការគាំទ្រច្រើនហើយជាពិសេសសរសើរគ្រប់គ្រប់គ្នាទៅទៅទៅនឹងគុណប្រយោជន៍ខ្ញីខ្មៅហើយក៏គាត់
ពេលដែលគាត់ញ៉ាំទៅធ្វើឲ្យសុខភាពគាត់ល្អប្រសើរគាត់ក៏មានចំណល់ថាតើខ្ញីខ្មៅនឹងមានចំណុចអ្វីពិសេសទៅទៅធ្វើឲ្យរាងកាយរបស់គាត់ដែលធ្លាប់តែទ្រុឌទ្រោមអ្នកខ្លះទន់ដៃទន់ជើងអ្នកខ្លះមានបញ្ហាសុខភាពរ៉ាំរ៉ៃផ្សេងផ្សេងពេលដែលបានប្រើជាមួយនឹងរុក្ខអសុទ្ធធម្មជាតិរបស់យើងទៅគឺថាបានប្រសើរឡើងវិញអញ្ចឹងថ្ងៃនេះសង្ឃឹមថាពួកគាត់ទាំងអស់គ្នាដែលកំពុងតែបានស្ដាប់បានមើលនៅក្នុងកម្មវិធី live ផ្ទាល់ពី page Volten International Cambodia របស់ក្រុមហ៊ុនរបស់យើងគាត់ប្រកាសទីបានទៅច្បាស់នៅការបកស្រាយយ៉ាងច្បាស់ច្បាស់ពីលោកវិជិត្របណ្ឌិតផ្ទាល់ផងដែរចា៎ហើយលោកវិជិត្របណ្ឌិតតាកតងតនឹងបន្តទៅទៀតចា៎ចំពោះអគុណប្រយោជន៍ហើយចំពោះសំណួរដែលថាគ្នាខ្មៅមានអ្វីពិសេសហ្នឹងគឺលោកគ្រូបានធ្វើការបកស្រាយរួចហើយមានបងប្អូនយើងជាច្រើនគាត់ក៏មានជាសំណួរចា៎ហើយខ្ញុំចង់ចោទសួរជាសំណួរខ្លះខ្លះតាកតងតនឹងលោកវិជិត្របណ្ឌិតផ្ទាល់ដែលសំណួរនេះភាគច្រើនគឺអតិថិជនរបស់យើងគាត់មានការឆ្ងល់ហើយគាត់ចង់ឲ្យយើងឲ្យនាងខ្ញុំធ្វើការសាកសួរទៅកាន់លោកវិជិត្របណ្ឌិតចា៎បងប្អូនបងស្រីម្នាក់ចា៎គាត់មានបញ្ហាទាក់ទងទៅនឹងក្រពះពោះវៀនរ៉ាំរ៉ៃហើយពេលដែលគាត់ញ៉ាំគាត់ទៅតែប្រើផលិតផលយើងមួយរយៈទេប៉ុន្តែគាត់ចេះតែមានបញ្ហាមិនបាត់ដូចជាចេះតែហើមពោះលោកគ្រូហើមពោះហើយគាត់នោមញឹកញាប់មែនទែនអញ្ចឹងគាត់ចង់សួរថាតើពេលនេះដំណាក់កាលពេលនេះតើគាត់គួរប្រើផលិតផលគ្នាខ្មៅយើងប្រភេទណាឬក៏បន្ទាប់ពីបញ្ហាកាពេពូវៀនគាត់ហើយអាបញ្ហាហើមពោះមិនចេះបាត់ហើយនឹងនោមញឹកញាប់នោះវាបណ្ដាលមកពីអ្វីផ្សេងអញ្ចឹងណាលោកគ្រូចា៎បាទសូមអរគុណអ្នកគ្រូហើយសូមឆ្លើយតបក្នុងនាមខ្ញុំជាទីប្រឹក្សាវិទ្យាសាស្ត្ររបស់ក្រុមហ៊ុនហើយតែងតែស្រាវជ្រាវទៅលើការងារទាំងអស់នេះតកតងទៅនឹងស្ត្រីម្នាក់ដែលគាត់មានបញ្ហាហើមពោះឬក៏បាត់ជើងតូចញឹកញាប់នេះយើងត្រូវដឹងជាមុនថាតើរោគវិនិច្ឆ័យពិតប្រាកដរបស់គាត់នឹងគឺអ្វីហើយយើងត្រូវមកងាកមកមើលផលិតផលរបស់យើងនៅពេលដែលយើងដាក់ស្នើទៅក្រសួងសុខាភិបាលក៏ដូចជាលិខិតផ្សព្វផ្សាយជាដើមនោះតើក្រសួងសុខាភិបាលបានអនុញ្ញាតនៃផលិតផលនីមួយៗហ្នឹងបានចូលរួមទៅលើជំងឺអ្វីខ្លះយើងត្រូវយករបស់មួយឲ្យមកគួបជាមួយនឹងរបស់មួយឲ្យត្រូវគ្នាទៅវាជួយទៅលើការព្យាបាលហើយពាក់ព័ន្ធទៅនឹងស្ត្រីដែលមានបញ្ហានេះទៀតសោតយើងអត់ទាន់ដឹងថាតើគាត់មានជំងឺពាក់ព័ន្ធនឹងមេរោគក្រពះឬក៏អត់ហើយពាក់ព័ន្ធទៅនឹងជំងឺរលាកប្លង់នោមដែរឬក៏អត់ប្រសិនបើគាត់មានជំងឺមេរោគក្រពះគឺយើងព្យាបាលដោយប្រើថ្នាំសម្លាប់មេរោគក្រពះហើយទើបយើងប្រើនៅផលិតផលរបស់យើងដើម្បីបង្កើនប្រសិទ្ធភាពនិងទប់ស្កាត់ការពារកុំឲ្យជំងឺក្រពះនោះលាប់ត្រឡប់មកវិញហើយភ្នាក់ក្រពះរបស់គាត់នៅពេលដែលមានការរលាករ៉ាំរ៉ៃយូរនៅពេលដែលយើងប្រើប្រភេទដូចជាគេហៅ DO4 liquid នេះដែលយើងស្នើទៅក្រសួងសុខាភិបាលតាមរយៈគ្រឹះស្ថានអាហាររនិហារនអសតនៃក្រុមហ៊ុន Volten របស់យើងគឺជួយបំពេញឬក៏បណ្ដោះនៅកោសិកាដែលបានរលាកហើយនៅក្នុងក្រពះនោះវាមិនមែនថាការដែលព្យាបាលទៅលើមេរោគក្រពះទេក៏ប៉ុន្តែវាបានជួយសម្រួលទៅដល់ចលនាពោះវៀនបានល្អរលាកក្រពះនោះវាបានជាសះស្បើយមកវិញហើយមិនតែប៉ុណ្ណោះជំរុញឲ្យបុគ្គលដែលមានបញ្ហារលាកក្រពះរ៉ាំរ៉ៃដែលធ្វើឲ្យឈាមក្រហមរបស់គាត់មានការថយចុះគេហៅថា anemia ស្លេកស្លាំងនោះមានការកើនឡើងនៅចំនួនឈាមក្រហមឡើងវិញនេះជាលក្ខណៈពិសេសរបស់ DO4 liquid ដែលផ្សំចេញពីខ្ញីខ្មៅលាយជាមួយនឹងគឺមានតាំងពីគេហៅទឹកឃ្មុំនិងផ្លែទទឹមនេះជាលក្ខណៈពិសេសរបស់ DO4 liquid ហើយយើងបានស្នើទៅក្រសួងហៅបាលដើម្បីមានការផ្សព្វផ្សាយហើយលិខិតអនុញ្ញាតក៏ត្រូវបានអនុញ្ញាតអញ្ចឹងបើយើងសិក្សាទៅលើបញ្ហាមួយទៀតបើកាលណាគាត់មានបញ្ហារលាកប្លង់នោមដោយសារមេរោគពពុះអល់កូឡៃនោះគឺយើងត្រូវព្យាបាលដោយថ្នាំផ្សះមួយមុខដើម្បីសម្លាប់មេរោគនោះហើយសូមគោរពជំរាបជូនថ្នាក់ដឹកនាំក៏ដូចជាដៃគូរបស់ក្រុមហ៊ុន Volten ដែរថាផលិតផលរបស់ក្រុមហ៊ុនទាំងអស់មិនមែនសម្លាប់មេរោគដោយផ្ទាល់នោះទេវាគឺបានទៅចូលរួមជំរុញឲ្យប្រព័ន្ធការពាររបស់យើងមានភាពរឹងមាំហើយឆ្លើយតបជាមួយនឹងមេរោគនោះដោយខ្លួនឯងមានន័យថាយើងផ្ដល់នៅសុភវុធទៅដល់អាវុធទៅដល់គេហៅថាបន្ទាហរបស់យើងហើយឲ្យទាហានរបស់យើងធ្វើការច្បាំងជាមួយសត្រូវនោះដោយខ្លួនឯងមិនមែនថាយើងបញ្ជូនទាហានដើម្បីទៅសម្លាប់សត្រូវនោះទេអត្ថន័យរបស់ផលិតផលក្រុមហ៊ុនយើងគឺបែបហ្នឹងបើបញ្ហាកន្លែងណាមានការខ្វះខាតវាទៅបំពេញចន្លោះកន្លែងនោះតែម្ដងសូមអរគុណបាទអសំណួរបន្តតកតងទៅនឹងបងប្រុសដែលគាត់ចង់សួរពីបញ្ហាឬដងបាទអ្នកជំងឺហ្នឹងគាត់មានបញ្ហាទឹកនោមផ្អែមឬដងបាទនឹងតម្រងនោមចាអញ្ចឹងគាត់អត់មានអ្វីនេះទេគាត់គ្រាន់តែចង់ដឹងថាតើអ្នកមានជំងឺទាំង3មុខហ្នឹងគួរប្រើផលិតផលគ្នាខ្មៅយ៉ាងប្រភេទមួយណាចាបាទ
បាទសូមអរគុណអ្នកគ្រូសំណួរនេះល្អមែនតើចំពោះអ្នកជំងឺដែលមានបញ្ហារីដងបានយើងត្រូវដឹងពីប្រវត្តិរបស់គាត់ក៏ដូចជាកម្រិតនៃជំងឺរីដងបានរបស់គាត់ប្រសិនបើគាត់ទើបតែចាប់ផ្ដើមនៃជំងឺរីដងបានរបស់គាត់ប្រសិទ្ធភាពនៃវីកាហ្វេរបស់យើងគឺឆ្លើយតបបានកម្រិតខ្ពស់បំផុតនៅពេលដែលបុគ្គលម្នាក់គាត់មានបញ្ហារីដងបានរយៈពេលទើបតែថ្មីថ្មោងនៅពេលដែលគាត់ទទួលទាននៅវីកាហ្វេនេះវាជា nutrition ដ៏ពិសេសមួយដើម្បីជំរុញឲ្យចលនាពោះវៀនរបស់គាត់មានកម្លាំងរឹងមាំដើម្បីកិននៅអាហារដែលបានទទួលទានទៅវាជួយរំលាយនៅអាហារនោះបានយ៉ាងល្អប្រសើរអញ្ចឹងនៅពេលណាដែលគាត់ទទួលទានទៅវីកាហ្វេចូលទៅពេលនោះគឺក្រពះនិងពោះវៀនរបស់គាត់តាមធ្វើចលនាហើយពេលវេលានោះបើសិនណាជាគាត់មានជំងឺរលាកក្រពះអាចមានផលរំខានខ្លះដូចជាឆ្អល់នៅចុងដង្ហើមឬក៏កោពោះជាដើមដោយសារតែបញ្ហាចលនាពោះវៀនរបស់គាត់មានការដើរញឹកញាប់មានន័យថាដើរលឿនជាងមុនហើយខ្លាំងជាងមុនពេលនោះអាចធ្វើឲ្យគាត់រៀកក៏ថាបានអញ្ចឹងបើសិនណាជាគាត់ជួបប្រទះនៅបញ្ហាបែបនេះយើងអាចបន្ថយកម្រិតនៃការប្រើប្រាស់នៃវីកាហ្វេនោះឲ្យមកនៅសល់ត្រឹមតែកន្លះកញ្ចប់នៅថ្ងៃដំបូងរយៈពេល2ថ្ងៃហើយបន្ទាប់មកចាប់ផ្ដើមឲ្យគាត់ទទួលហើយរយៈពេល1គឺគាត់អាចនឹងល្អប្រសើរមកវិញនោះគាត់អាចទទួលទានមួយថ្ងៃមួយកញ្ចប់រហូតដល់ឈានដល់2កញ្ចប់ហើយជំងឺរីដងបានរបស់គាត់គឺអាស្រ័យទៅលើការតមនៅអាហាររបស់គាត់ផងដែរប្រសិនបើកាលណាគាត់អត់គិតគូរអំពីអាហារដែលគាត់ទទួលទានទេដូចជាអាហារដែលមានជាតិសាច់ឬក៏អាហារដែលគ្មានបន្លែខ្ពស់មានន័យថាគាត់ហូបតែរបស់ណាដែលក្រៀមក្រោះឬក៏គាត់ញ៉ាំទឹកនោះតិចពេកហើយគាត់មិនសូវជាដើរធ្វើចលនានោះពេលនោះពោះវៀនរបស់គាត់ការដែលអង្គុយយូររបស់គាត់ការដែលគាត់ទទួលទានជាតិសាច់ឬក៏ជាតិសូរ៉ាទាំងអស់នេះវាបានប៉ះពាល់ទៅដល់ចលនារបស់ពោះវៀនធ្វើឲ្យពោះវៀននោះខ្សោយចឹងហើយបានធ្វើឲ្យប៉ះពាល់ទៅដល់បញ្ហារីដងបានហើយការដែលគាត់ទម្លាប់ប្រឹងបាត់ជើងច្រើនដងញឹកញាប់វាធ្វើឲ្យប៉ោងនៅសរសៃវ៉ែននៅនឹងបាននោះជាហេតុធ្វើឲ្យគាត់កើតនៅជំងឺរីដងបានចឹងដើម្បីឆ្លើយតបទៅនឹងករណីជំងឺរីដងបានផលិតផលរបស់យើងដែលល្អបំផុតសម្រាប់គាត់នោះគឺវីកាហ្វេនេះតែម្ដងសម្រាប់គាត់ហើយការទទួលទានដល់ល្អបំផុតនឹងពេលវេលាដ៏សមស្របនោះគឺការទទួលទានមុនអាហារមានន័យថាទទួលទានពេលព្រឹកព្រលឹមមុនញ៉ាំអាហារតែប្រសិនបើបុគ្គលនោះមិនដែលពិសាកាហ្វេសោះដូចជាស្ត្រីឬក៏មនុស្សចាស់ជរាគាត់អាចទទួលទានក្រោយអាហារវិញបាននៅពេលព្រឹកព្រលឹមប្រសិនបើអ្នកចំណូលចិត្តកាហ្វេវិញទៀតគាត់អាចទទួលទានពេលល្ងាចមុនចូលគេងបាននៅពេលដែលគាត់ទទួលទានហើយស្អែកឡើងគឺការបត់ជើងរបស់គាត់នឹងបញ្ចេញអស់តែម្ដងពាក់ព័ន្ធនឹងអ្នកជំងឺខ្សោយតម្រងនោមវិញអ្នកដែលមានបញ្ហាតម្រងនោមយើងត្រូវបែងចែកដំណាក់កាលរបស់វាបើសិនណាជាតម្រងនោមនោះខ្សោយរហូតដល់ខូចប្រលៀនទៅហើយគេហៅថាតម្រងនោមរហូតដល់ខូចព្រោះតែអត្តពលនៃជំងឺទាំងនោមផ្អែមដោយសារតែការខូចខាតនៃកោសិកាតូចតូចព្រោះតែអត្តពលនៃអត្តពលជាតិស្ករកាន់ឡើងខ្ពស់នៅពេលនោះគឺបុគ្គលនោះត្រូវបន្តឲ្យកម្រិតស្ករឲ្យបានល្អមានន័យថាបើសិនណាជាយើងគិតតែទៅលើផលិតផលឬក៏ទៅលើការព្យាបាលតែយើងមិនគិតអំពីមូលហេតុនោះការព្យាបាលមានភាពលំបាកច្រើនបើយើងនិយាយឲ្យស៊ីជម្រៅទៅគឺវាមានភាពលំបាកមួយទៅជួយមួយទៅទប់អញ្ចឹងមានន័យថាមួយទៅរុញទៅរុញមកតែម្ដងអញ្ចឹងអ្វីដែលសំខាន់យើងរកឫសគល់នៃបញ្ហាខ្សោយតម្រងនោមនោះតើដោយសារអ្វីដោយសារតែមានបញ្ហាគ្រោះញុកស្ទះនៅនឹងបង្ហូរនោមឬក៏ដោយសារបញ្ហាជំងឺទឹកនោមផ្អែមរបស់គាត់ឬក៏ដោយសារតែជំងឺបង្កឡើងដោយមេរោគនៅនឹងតម្រងនោមរបស់គាត់បើយើងដឹងអំពីមូលហេតុយើងព្យាបាលដោះចេញនៅមូលហេតុនោះហើយបើតម្រងនោមនៅតែខ្សោយនោះគឺយើងអាចនឹងព្យាបាលតាមរយៈផលិតផលរបស់យើងគឺយើងអាចឲ្យនៅប្រភេទ nutrition គេហៅថា DO4 liquid នេះវាទៅជួយជួសជុលនៅកោសិកាដែលបានខូចខាតមួយចំនួនហើយមិនតែប៉ុណ្ណោះវាជំរុញឲ្យបង្ហូរនោមរបស់គាត់ដំណើរការបានល្អឡើងវិញហើយមិនតែប៉ុណ្ណោះគាត់អាចញ៉ាំវីកាហ្វេក៏បានដែរព្រោះវីកាហ្វេក៏វាបានចូលរួមចំណែកទប់ស្កាត់មិនឲ្យបុគ្គលនោះបញ្ហាច្រោះនៃតម្រងនោមរបស់គាត់នឹងមានភាពល្អប្រសើរមកវិញផងដែរបាទសូមអរគុណចា៎អរគុណលោកគ្រូចំពោះសំណួរឆ្លើយតបទៅនឹងសំណួររបស់បងប្អូនយើងដែលគាត់កំពុងតែមានបញ្ហាឬដងបាទតម្រងនោមហើយនឹងបញ្ហាទឹកនោមផ្អែមចា៎អញ្ចឹងបងប្អូនដែលគាត់បានចោទពីសំណួរហ្នឹងគាត់ប្រហែលជាបានដឹងច្បាស់អតីតតងតនឹងការបកស្រាយយ៉ាងច្បាស់ពីលោកវិជិត្របណ្ឌិតចា៎ហើយសំណួរជាបន្តលោកគ្រូអតីតតងតនឹងបងប្អូនយើងដែលគាត់និយាយរួមទៅភាគច្រើនគឺតេតតងតនឹងបញ្ហាកាពះពោះវៀនតែម្ដង
ហើយប៉ុន្តែបងប្រុសម្នាក់នេះគឺគាត់ចង់សួរតេតងតំណឹងបញ្ហារលាកសន្លាក់រ៉ាំរ៉ៃចានៅពេលដែលគាត់ប្រើផលិតផលរបស់យើងបានមួយរយៈទៅគាត់បែរជាប្រែប្រួលអាការៈដូចជាគាត់សម្រានទៅជាសម្រានអត់លក់វិញអញ្ចឹងគាត់ឆ្ងល់ថាតើវាអាចមកពីបញ្ហានៃការប្រើផលិតផលយើងឬក៏មកពីបញ្ហាអ្វីផ្សេងចាបានសូមអរគុណអ្នកគ្រូចំពោះអ្នកដែលមានបញ្ហាសន្លាក់គឺយើងត្រូវបែងចែកដូចគ្នារវាងសន្លាក់បង្កឡើងដោយមេរោគគេហៅថា septic arthritis រវាងអ្នករលាកសន្លាក់ដោយសារតែបញ្ហាការឡើងជាតិអាស៊ីតគេហៅថាជំងឺកោតឬក៏ hyperuricemia ហើយរវាងអ្នកជំងឺរលាកសន្លាក់ដោយសារតែទម្ងន់ធ្ងន់គេហៅ arthritis ហើយនឹងមានអ្នកជំងឺរលាកសន្លាក់ដោយសារតែបញ្ហាជំងឺផ្សេងដូចគេហៅថា rheumatoid arthritisជួនកាលគាត់មានបញ្ហាតម្រងនោមជួនកាលគាត់មានបញ្ហាគេហៅថា psoriasis នឹងជំងឺសើស្បែកទេប៉ុន្តែវាបានប៉ះពាល់ដល់សន្លាក់ឬក៏មួយទៀតគេហៅថាជំងឺដែលគេហៅថាជំងឺថ្មីនេះគ្រុនឈីកគ្រុនអីហ្នឹងនៅពេលដែលកើតឡើងដោយពពួក virus ប៉ុន្តែវាក៏បានបំផ្លាញទៅដល់សន្លាក់របស់គាត់អញ្ចឹងយើងត្រូវក្រឡេកមកមើលផ្នែកនីមួយនីមួយនៃជំងឺនោះដូចគ្នាប្រសិនបើគាត់រលាកសន្លាក់ដោយសារតែបញ្ហាការកើនឡើងជាតិអាស៊ីតអ្វីដែលល្អសម្រាប់គាត់គឺគាត់អាចលំហាត់ប្រាណគាត់អាចញ៉ាំទឹកឲ្យបានច្រើនហើយគាត់អាចទទួលទាននៅ week of four គ្រាប់មានន័យថា week of four គ្រាប់គឺជាឱសថធម្មជាតិមួយប្រភេទដែលវាចូលរួមចំណែកផ្សះនៅការរលាកអញ្ចឹងបានគេឲ្យឈ្មោះថា week of four គ្រាប់វាមានអដល់ទៅ4គេហៅថា reduce remove recharge និង regenerateមានន័យថាវាបំពេញកន្លែងណាដែលមានការរលាកហើយវានឹងបន្តនៅកោសិកាដែលបានខូចខាតរួចវាជំរុញឲ្យកោសិកាស្ទឹមសែលធ្វើការបានយ៉ាងល្អឡើងវិញអញ្ចឹងបានថា VO4 គ្រាប់វាជាអសតរុក្ខជាតិមួយដែលយើងដាក់ទៅក្រសួងសុខាភិបាលស្នើក្នុងនាមអសតហើយនៅក្រោមគ្រឹះស្ថានអាហារនិអាហារអសតរបស់ក្រុមហ៊ុន Volten International Cambodia របស់យើងហើយពាក់ព័ន្ធទៅនឹងអ្នករលាកសន្លាក់នេះបើកាលណាគាត់ប្រើនៅផលិតផលណាមួយបើយើងជ្រើសរើសនៅ VO4 ឲ្យគាត់ទទួលទានដែលចាប់ផ្ដើមដំបូងកលែងសន្លាក់របស់គាត់អាចមានការឈឺចុកចាំបន្តិចអាចហៀងថាដូចវាមានការប្រែប្រួលអាចឈឺជាងមុនបន្តិចប៉ុន្តែមួយរយៈក្រោយមកសន្លាក់របស់គាត់អាចនឹងល្អប្រសើរមកវិញហើយវាដោយសារអ្វីដោយសារតែទី1បើសិនណាជាគាត់កំពុងតែលើសជាតិអាស៊ីតវាបន្ថយនៅជាតិអាស៊ីតនៅក្នុងសន្លាក់របស់គាត់វាមិនឲ្យអាស៊ីតមានការកើនឡើងខ្ពស់ដូចមុនជាហេតុដែលវាជាឬក៏វាកកស្ទះនៅនឹងចន្លោះសន្លាក់របស់គាត់ដែលធ្វើឲ្យគាត់រលាកសន្លាក់បាត់ហើយពាក់ព័ន្ធនឹងការដេកលក់ឬក៏កេងមិនលក់របស់គាត់គឺយើងអាចត្រូវក្រឡេកមកមើលបញ្ហាទូទៅនៃរាងកាយរបស់គាត់ផងដែរជួនកាលគាត់អាចថាពីមនុស្សដែលអត់តែទទួលទានកាហ្វេគាត់វិលមកញ៉ាំកាហ្វេជួនកាលធ្វើឲ្យគាត់អត់ងងុយផងដែរដូចអ្នកមិនដែលនិងអ្នកដែលអញ្ចឹងអ្នកដែលគឺកាលណាគាត់ញ៉ាំកាហ្វេពេលល្ងាចឬក៏យប់ជ្រៅហើយនៅតែគេងលក់តែបុគ្គលខ្លះគាត់ញ៉ាំកាហ្វេពេលថ្ងៃត្រង់ហើយណោះរសៀលបណ្ណោះប៉ុន្តែយប់ឡើងធ្វើឲ្យគាត់គេងមិនលក់ដែរអញ្ចឹងអាស្រ័យទៅលើបុគ្គលមួយហើយផលិតផលរបស់យើងក៏ដូចគ្នាដែរវាអាចឆ្លើយតបទៅលើបុគ្គលនីមួយៗគឺមានភាពខុសគ្នាអញ្ចឹងការដែលគាត់មានបញ្ហារលាកសន្លាក់ត្រូវឆែកមើលថាតើគាត់រលាកសន្លាក់ដោយសារអ្វីដោយដែលខ្ញុំលើកឡើងប៉ុន្មានមុខនោះរលាកសន្លាក់ដោយសារមេរោគរលាកសន្លាក់ដោយសារតការប៉ះទង្គិញកប់កាត់គ្នានៃសន្លាក់រវាងសន្លាក់ឬក៏រលាកសន្លាក់នោះដោយសារជំងឺផ្សេងហើយពាក់ព័ន្ធនឹងការទទួលទានបើសិនណាជាគាត់ទទួលទាននៅ VO4 ក្រមវាបានចូលរួមបណ្ដោះនៅកោសិកាសន្លាក់ដែលកម្រក្នុងការដោះនៅពេលដែលយើងញ៉ាំកាល់ស្យូមឬក៏ញ៉ាំនៅសារធាតុវីតាមីនផ្សេងៗវាត្រឹមតែជួយបំបានឈឺចាំយើងលេបថ្នាំពេទ្យគឺថ្នាំបំបានការឈឺចុកចាំគាត់បន្ថយនៅការឈឺចុកចាំក៏ប៉ុន្តែសន្លាក់របស់គាត់មិនបានផ្សះនោះឡើយតែប្រសិនបើយើងទទួលទាននៅ VO4 គឺវានឹងបណ្ដោះសន្លាក់នោះឲ្យមានភាពល្អប្រសើរមកវិញប្រសិនបើគាត់មានការឈឺចុកចាំគាត់ទៅសូមអរគុណចា៎អរគុណលោកវិជ្ជបណ្ឌិតចំពោះការបកស្រាយនៅសំណួរយ៉ាងក្បោះក្បាយទាក់ទងទៅនឹងបញ្ហាសន្លាក់រ៉ាំរ៉ៃក៏ដូចជាការកេងមនុស្សអញ្ចឹងបកត្រឡប់មកវិញថាការកេងមនុស្សរបស់គាត់ហ្នឹងគឺវាមានកត្តារួមផ្សំមិនមែនផ្ដោតទៅលើតែវិកាហ្វេរបស់យើងទេមែនទេលោកវិជ្ជបណ្ឌិតចា៎បាទជាការពិតណាស់វាអាចមកពីកត្តា stress ក៏អាចធ្វើឲ្យមនុស្សយើងកេងមនុស្សវាអាចមកពីកត្តាដែលគេហៅថាធ្វើឲ្យប៉ះពាល់ដល់ការឈឺចុកចាំណាមួយក៏អាចធ្វើឲ្យគាត់កេងមិនលក់ផងដែរអ្នកខ្លះគាត់លើសជាតិអាស៊ីតរ៉ាំរ៉ៃនៅពេលដែលយប់ឡើងអាកាសធាតុត្រជាក់សន្លាក់របស់គាត់ត្រូវបានឈឺចាំអញ្ចឹងគាត់រំខានដោយសារតែការឈឺចុកចាំខ្ញុំបានធ្លាប់ជួបប្រទះដោយផ្ទាល់ជាមួយអ្នកជំងឺលើសជាតិអាស៊ីតរ៉ាំរ៉ៃ
នៅពេលថ្ងៃឡើងគាត់អត់មានការឈឺចុកចាំអ្វីទាំងអស់តែនៅពេលដែលយប់ឡើងសន្លាក់របស់គាត់គឺមានការឈឺចុកចាំព្រោះតែអាស៊ីតនៅពេលដែលវាត្រជាវានឹងកកនៅពេលដែលកកវាជាក់នៅក្នុងសន្លាក់របស់គាត់ដូចវាហាយសន្លាក់អញ្ចឹងពេលនោះធ្វើឲ្យគាត់មានការឈឺចុកចាំតែប្រសិនបើថ្ងៃឡើងគាត់ធ្វើចលនាគាត់ត្រូវពន្លឺថ្ងៃអាស៊ីតរបស់គាត់ត្រូវបានរាវយើងអាចប្រៀបធៀបរវាងសន្លាក់លើសជាតិអាស៊ីតនេះជាមួយនឹងអំបិលបើសិនណាអំបិលយើងកោវាវានឹងរលាអស់តែប្រសិនបើវានៅកន្លែងត្រជាគឺវានឹងកោឲ្យខ្លាយទៅជាក្រាមឡើងវិញនេះគឺជាបញ្ហានៅពេលដែលគាត់គេងមិនលក់តើមានការឈឺចុកចាំដែរឬទេនៅសន្លាក់របស់គាត់មួយទៀតតើការដែលគាត់គេងមិនលក់នឹងព្រោះតើបញ្ហា stress របស់គាត់ឬក៏យ៉ាងណាអញ្ចឹងបញ្ហាលើសជាតិអាស៊ីតក៏យើងត្រូវផ្ដោតសំខាន់ទៅលើការដែលនាំឲ្យរំខានក្នុងការដំណេករបស់គាត់ហើយយើងត្រូវមើលទៅលើអាហារមួយចំនួនក៏អាចធ្វើឲ្យគាត់គេងមិនលក់ផងដែរខ្ញុំឧទាហរណ៍យ៉ាងខ្លីថាវីតាមីន C បើកាលណាយើងញ៉ាំពេលព្រឹកវានឹងជំរុញឲ្យមានថាមពលហើយប្រសិនបើគាត់ញ៉ាំពេលល្ងាចធ្វើឲ្យគាត់គេងមិនលក់ដែរអញ្ចឹងបានការញ៉ាំរបស់ជូអាចធ្វើឲ្យគាត់គេងមិនលក់ហើយអាចនាំឲ្យរាទៅទៀតអញ្ចឹងវារំខាននៅកត្តាមួយចំនួនអញ្ចឹងសូមជម្រាបដែរថាមេតុកស៊ីហ្វ្លាវ៉ុននិងបៃអូហ្វ្លាវ៉ុណយដែលមាននៅក្នុងខ្ញីខ្មៅនេះក៏មានសារធាតុនៅវីតាមីន C នៅក្នុងនឹងផងដែរសូមអរគុណចា៎អរគុណលោកវេជ្ជបណ្ឌិតនៅការបកស្រាយចំពោះពាក្យពន់ទៅនឹងបញ្ហាជំងឺសន្លាក់ហើយទាក់ទងទៅនឹងការញ៉ាំឬជាការធ្វើឲ្យគាត់នឹងអត់សូវពេញឬក៏មានផលរំខានទាក់ទងទៅនឹងដំណេករបស់គាត់ចា៎អញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានជ្រាបនៅបញ្ហានេះច្បាស់ហើយចា៎អរគុណលោកវេជ្ជបណ្ឌិតដែលសារពេលវេលាអស់ហើយហើយលោកវេជ្ជបណ្ឌិតក៏ត្រូវទៅបំពេញតួនាទីទៀតចា៎អញ្ចឹងក៏សូមអរគុណសម្រាប់វត្តមានក្នុងការចូលរួមរបស់លោកវេជ្ជបណ្ឌិតច្រើនមែនទែនចា៎អរគុណច្រើនលោកវេជ្ជបណ្ឌិតចឹងជាចង់ប្រាប់ថាលោកវេជ្ជបណ្ឌិតមានអ្វីចង់ជម្រាបជូននឹងជម្រាបទៅកាន់បងប្អូនយើងដែលក៏កំពុងតែចូលរួមនៅក្នុង Zoom ក៏ដូចជាលោកគ្រូអ្នកគ្រូថ្នាក់ដឹកនាំហើយនិងបងប្អូនដែលកំពុងទស្សនានៅការ Live Call មុននឹងជម្រាបលាលោកគ្រូចា៎បាទសូមអរគុណនៅពេលវេលានេះគឺខ្ញុំបាទសូមគោរពថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅម្ដងទៀតចំពោះលោកអគ្គនាយកលោកគ្រូបង្វឹកដូចជាថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូទាំងអស់ដែលបានចូលរួមនៅក្នុងពិធីកម្មវិធី Zoom ថ្ងៃនេះហើយក៏សូមគោរពជូនពរដល់អស់លោកលោកស្រីលោកគ្រូអ្នកគ្រូទាំងអស់សូមជួបប្រទះតែសេចក្តីសុខសុភមង្គលក្នុងក្រុមគ្រួសាររកស៊ីទទួលទានមានបានហើយនឹងជៀសឆ្ងាយពីជំងឺ COVID-19 ហើយសារចុងក្រោយរបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺសូមលើកទឹកចិត្តឲ្យលោកគ្រូអ្នកគ្រូទាំងអស់គឺខែរក្សាសុខភាពហើយប្រុងប្រយ័ត្នជាមួយនឹងជំងឺ COVID ដែលយើងប្រយុទ្ធប្រឆាំងទាំងអស់គ្នានោះយើងនឹងបានល្អប្រសើរនិងងាយនឹងឆាប់បានជួបគ្នាក្នុងពេលឆាប់ឆាប់សូមអរគុណចា៎សូមអរគុណលោកគ្រូចា៎លោកជាមនិតសូមជម្រាបលាលោកគ្រូចា៎អរគុណច្រើនសូមជម្រាបលាអរគុណចា៎ដោយសារជំពូលលោកជាមនិតមានសុខភាពល្អដូចគ្នាផងដែរចា៎ហើយជួបគ្នានៅកម្មវិធីយើងក្រោយក្រោយទៀតសង្ឃឹមថានឹងមានវត្តមានរបស់លោកវេជ្ជបណ្ឌិតចាចូលរួមជាបន្តហើយអរគុណណាស់សម្រាប់បងប្អូននៅក្នុងកម្មវិធី Zoom ទាំងអស់គ្នាចាអរគុណលោកគ្រូថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូចាហើយក៏អរគុណចំពោះទៅដល់លោក CEO ប្រចាំនៅក្រុមហ៊ុន Volcan International Cambodia របស់យើងដែលបានបង្កើតកម្មវិធីដ៏ពិសេសនិងអស្ចារ្យនេះឡើងចាហើយក៏ជាកម្មវិធីដ៏មានអត្ថប្រយោជន៍ទៅកាន់បងប្អូនចាក៏ដូចជាភ្នាក់ងាររបស់យើងដែលកំពុងតែមានបញ្ហាសុខភាពនេះផងដែរអរគុណបងប្អូនទាំងអស់គ្នាព្រោះពេលវេលាយើងអស់ហើយអញ្ចឹងយើងក៏ជួបគ្នាត្រឹមតែប៉ុណ្ណេះហើយអធិស្ឋានរាល់សំណួរបងប្អូនយើងដែលគាត់បានឆាតមកសួរជាបន្តបន្តប្រសិនបើកម្មវិធីយើងមានកម្មវិធីរៀបចំនៅលើក្រោយទៀតខ្ញុំនឹងធ្វើការបកលសំណួរនេះទៅកាន់លោកវេជ្ជបណ្ឌិតចាអរគុណច្រើនបងប្អូនណាចាអរគុណទាំងអស់គ្នាសូមជម្រាបលាទាំងអស់គ្នាជូនពរសុខសប្បាយលោកគ្រូអ្នកគ្រូទាំងអស់គ្នាចាសុខសប្បាយទាំងអស់គ្នាបាទជម្រាបលាអរគុណអរគុណលោកគ្រូអរគុណច្រើនអរគុណអរគុណលោកគ្រូទាំងអស់គ្នាកុំភ្លេចចូលរួមអនុវត្តតាមការ